ต้นจังหวะไงจังเลยบ้านน่ะบ้องๆเชิญมื้อนะគាត់ดาธรรมดาឡើងสัตว์กระปูนะធ្វើมันดังบ่ามาชมเยียบสู้บ้องบ่าឥឡូវนั้นខ្ញុំនៅលើភ្នំយ៉ាតហ្នឹងណាពីកាដួលចូលកតុបតែដួលហើយឥឡូវដើរបានទេដើរអត់បានទេដើរបានទេអូជំរាបសួរមកអ៊ំហើយមើលមកយាយហៅមកយាយទៅហើយមើលឈឺអីក្បាលជង្គង់ហ្នឹងហើយរហូតដាក់អត់រួចហើយហេមិនបានដាក់ដើមរួចមើលនិយាយមើលដួលនៅណាអូដួលបាក់ខាងនេះទេដល់តែដើមមិនរួចមកពីខាងនេះវិញអាចម្លែកម៉េះអាឡូវបើខ្ញុំធ្វើឲ្យដើរបានវិញយកអត់យោយោអត់ដៃហ្នឹងអាពីធានាណាខ្ញុំក៏យកគាត់មកនៅលើវត្តហ្នឹងអញ្ចឹងបាទឲ្យគាត់មើលរូបបាយវត្តអូបងឯងហ្នឹងអ្នកជួយគាត់ឲ្យមកនៅវត្តនេះបាទហ្នឹងហើយកាលគាត់ជាដូនទីជីដែរក៏ដូនជីដែរបាទដូនអញ្ចឹងអញ្ចឹងរាល់ថ្ងៃអញ្ចឹងហើយអូបត់ជើងអង្កលអញ្ចឹងមកហើយបត់ជើងអីប្របាក់ទេទៅប្រគុណបានអ្នកណាជួយអូចៅគេជួយហ៎ហើយអង្កលចឹងរហូតអត់ដើរបានទេអូខេឥឡូវចាំខ្ញុំជួយបន្តិចទៀតណាបាក់ខាងហ្នឹងហើយបាក់ហ្នឹងប្រហែលឆ្នាំហើយមួយឆ្នាំជាងឆ្នាំជាងណាបាទតោះទៀតបណ្ដៃជុំជីមកកម្មអ្នកមានបុណ្យមកជួយអត់ជួយញុំអង្គុយណាមកនិយាយណានិយាយឥឡូវជួយបាទជួយញើមកបាទជួយញើអង្គុយញើខោសាកមើលមកនិយាយណាអើគ្រប់បាទតោះហើយដើរតិចតិចមើលមួយព្រោះទៅដើរបានអញ្ចឹងអូទីទៀតមួយទីទៀតទីទៀតបងឯងបានជោគជ័យវិញហ៎ទីទៀតដាក់ដែរដាក់ដែរតិចទេមកចេះដាក់ជាដល់ឥឡូវខ្ញុំសុំជំនាបណាព្រោះឈើឲ្យគាត់មួយកាន់សិនណាបាទបាទបាទកាន់ណាបាត់ដើរចឹងបានហើយមិនបាច់ឈើក៏បានហើយក៏បានខ្ញុំឲ្យកាន់សិនបាទបាទតែ2ថ្ងៃទេឲ្យគាត់ទម្លាប់ដើរសឹងជួយមើលវារហូតហើយបើសិនណាមានបញ្ហាអីដូចជាលោកយាយអីចឹងហ៎ឃើញឲ្យអត់ដើរទៅមួយឆ្នាំណាមួយឆ្នាំឥឡូវរៀនដើរវិញណាដើរវិញបានហើយតាបើសិនណាមានបញ្ហាចំពោះរឿងកសាយដូចមួយយាយមួយឆ្នាំជាងដើររួចណាមួយឆ្នាំជាងហើយណាឥឡូវឲ្យមួយយាយអង្គុយម្លេះអង្គុយលឿននេះសិនអង្គុយហើយឲ្យយាយផ្លែងដល់កូនមួយសិនយាយបាទគឺអត់មានដើរអង្កលអីទេអត់មានអង្កលទូចឹងទេខ្ញុំឈប់ហ៎មានបាទឥឡូវមួយយាយសុំអញ្ជើញម្ដងទៀតមើលអញ្ជើញងើបមកម៉េចម៉េចអ្នកឥឡូវកាន់ព្រាមខ្ញុំមួយតោះអត់ជួយដើរមើលហ្នឹងមើលជួយជាត់ហ្នឹងឈើជាត់ហើយឃើញទេដើរបានវិញហ៎ហ្នឹងឥឡូវរកឈើជាត់ឲ្យគាត់មួយសិនឲ្យគាត់ដើរបាន2ថ្ងៃទៅ3ថ្ងៃ2ថ្ងៃ3ថ្ងៃគាត់ដើរវិញបានហើយបាទចាំជំរាបលាមកនឹងមកជ័យណាឡើងណោអរគុណបាទអីហ្នឹងមកអាអរគុណបាទឲ្យគាត់អាកុំគិតរឿងជូនអីគិតរឿងជាឲ្យគិតរឿងជាណាមិនដែរណាគិតរឿងជាបាទអាកុំយំមកយំទេហើយក៏សូមឲ្យណាគណៈកម្មការនេះបងជួយមកនេះមើលសូមឲ្យបងនឹងជួយខែគាត់ផងណាបងណាបាទហើយចឹងខ្ញុំក៏អរគុណដែរហើយក៏សូមឲ្យមកយាយនឹងសុខភាពល្អអាយុវែងណាបងណាជួយណានៅជើងព្រះជើងបោះតែព្រះអង្គច្រើនណាតាមថែរសាអញ្ចឹងទៅបោសសម្អាតអីតិចជួយទៅគាត់កាប់បោសសម្អាតផងអញ្ចឹងហ៎អូហើយបងឯងជួយគាត់ឲ្យមកអាហ្នឹងទៅណាអាហ្នឹងឯងបាទជួយមកឲ្យគាត់បានមកបោសសម្អាតគាត់បានគាត់នៅផ្ទះយ៉ាប់ពេកក៏យកមកដាក់វត្តវិញខ្ញុំសូមជំរាបលាអស់លោកលោកស្រីត្រឹមហ្នឹងដែរខ្ញុំជួយបានមួយផ្លែហ្នឹងឯងតែមួយផ្លែហ្នឹងគាត់ជាមែនតើណាសូមអរគុណមិនមានអីជូនកូនទេមានតែរៀមដៃ10កាលមុនជន់នៅវាស្រាញ់ជើងនោះមកយាយណោះអូមកទឹកភ្នែកហូរលោកចាស់ខ្លាយាយអពេកយាយអីអខ្លាំងណាស់អដល់ឥឡូវមិនបាច់ទេខ្ញុំបានជួយហើយប៉ុន្តែឥឡូវកាលមុនដើរអត់បានទេដោយសារវាចុកខ្លាំងដើរទៅចុកហ្មងដូច្នេះដើរទៅទុនជើងហើយរយៈពេលមួយឆ្នាំជាងអត់ដើរសោះហ្នឹងបាទឥឡូវមកយាយដើរវិញហើយណាតោងដើរវិញហើយតាមានអីទេណោះបាទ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 អរគុណបាទបាទដើរអត់រួចខ្ញុំស្រាញ់អូបាទយើងកណាដើរទៅទន់អាដើរទៅវាទន់នាំមកយាយណាទន់ហើយឥឡូវឥ
ឥឡូវដាក់ទៅមិនដែរមិញដោយអត់អីអត់អីទេណាវាជាហើយណោលែងឈឺឃើញទេលែងឈឺមែនណោបាទជួយអមកយាយមកយាយចេកអីលក់មិនអីមិនលោកយាយឈុត10000អឺឯងកាមុនគេមកជួយធ្វើជើងឲ្យឥឡូវដើររួចនៅដើររួចហ្នឹងហ៎មានលោកគ្រូដៃសាកសិនមកជួយហ៎កាលនោះហ៎ចាអឺឥឡូវគាត់អត់មានមកទៀតទេហ្នឹងមិនបាទគាត់អត់មានមកហ៎អូអត់ស្គាល់គាត់ច្បាស់ទេគាត់ប៉ុណ្ណាផ្លិចផ្លិចហ្នឹងណាអូបាទឥឡូវបានមកលក់វិញហ្នឹងណាមកឥឡូវមកអុំជើងដើរតិចមើលជើងចុះដើរតិចមើលម្ដាយនេះអឺលោកយាយដែលគាត់មានបញ្ហាដើរអត់រួចមុននោះឥឡូវនេះអញ្ជើញមើលណាបងប្អូនណានេះដែលគាត់វាអង្កលរហូតកាលហ្នឹងណាកាលហ្នឹងគេដាក់នេះព្រំនេះមកជួនេះព្រំហ្នឹងឥឡូវអត់មានព្រំហ្នឹងទេព្រំស្មៅហ្នឹងបាទមកមកអញ្ជើញមកយាយហ្នឹងមកយាយអញ្ជើញដើរមើលអឺណែដើរវិញបានធម្មតាខ្ញុំមានជឿទេខ្ញុំសុកចិត្តរត់មកខ្ញុំហ្នឹងឯងលោកគ្រូដៃសាសិតបានជំរាបសួរមកអ៊ំឃើញទេភ្លេចខ្ញុំមែនអឺណាកាលណាបងប្អូនណាខ្ញុំបែកគាត់យូរហើយកាលហ្នឹងគាត់វាតាមនេះរហូតហ្នឹងលក់អីក៏មិនកើតទេមិនកើតដែរវាទេតែឥឡូវឃើញទេជាឲ្យបងប្អូនណាមានពាក់ព័ន្ធបញ្ហាជំងឺទសាយអីទាំងបានមិនឈប់អារម្មណ៍ឈប់អារម្មណ៍បាទឥឡូវបកមករឿងមកនិយាយខ្ញុំវិញនិយាយពីរឿងមកនិយាយបងវ៉ែនតាសិនសុំទូសុំទូសុំទូបាទហើយតាំងពីនឹងមកហ្នឹងក៏ចាប់ដើមព្រឹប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 មកជាវិញទៅចាដើររួចរហូតតាំងពីនឹងមកចាអូយម្ដាយយើខ្ញុំគ្មានបានដឹងទេតែឥឡូវជាមែនតែនហើយលើកនេះនោះចាជាមែនតែនដល់ពេលហើយទៅក៏កោប្រឡែងបានឯបានមកទើសប្រហែលថ្ងៃទៅនៅម្ដាយដែរបាទពីនឹងមកខ្ញុំចេះតែខ្ញុំដើរអង្សំសំនឹងអញ្ចឹងតតពេញបងទៅគង់តាជាបាទអញ្ចឹងសូមជួយជីវណែចេករបស់មកអ៊ំឲ្យជូនលុយខ្លះហើយខ្ញុំយកទៅសុផ្លាយព្រះអង្គណាបាទជូនលុយមកអ៊ំខ្លះទៅអូនអើយជូនបនខ្លះបោះអញ្ជើញងើបដើរចុងក្រោយមើលបាទទៅទទួលណោលុយថ្លៃមើលណាបងប្អូនណាគាត់ដើរធម្មតាអស់ចាណាបាទជូនគាត់បន្ថែមអញ្ចឹងទៅអូខេគុណមកគុណកងជួយត្រង់ត្រង់អូនសន្តិបានក្តីសុខក្តីចរើនអូនប្រាថ្នាអ្វីឲ្យបានដូចចិត្តអូនប្រាថ្នាអូនទៅតាណាសុខរហូតតើតើតើអញ្ចឹងខ្ញុំកាលហ្នឹងខ្ញុំសំណោះមកអ៊ំវាតាមកម្មចរើនហ្នឹងចាកម្មចរើនហ្នឹងចាវាចុះមកសំណោះណាស់តែឥឡូវអត់មានអីទៀតទេជាមួយជីវិតឃើញទេហើយសុបាយចិត្តឯងខ្ញុំជួយបានជោគជ័យចឹងសុបាយចិត្តអាកូនហើយឲ្យរៀបស្ទឹមបានបាទហើយតែខ្ញុំអត់បាទកុំគិតរឿងអត់គិតរឿងថាខ្ញុំដាក់ដើរធ្វើបន់ដែរណាចាបាទខ្ញុំបានទៅក៏ខ្ញុំជួយធ្វើតាមព្រះសង្ឃសាធុសាធុចឹងទៅមកអ៊ំណាចាជោគជ័យហើយបានទៅលើខ្ញុំបកេចឹងទៅអាបន់ខ្លះទុកប្រសាខ្លួនឯងខ្លះអញ្ចឹងណាម្ដាយខ្ញុំលោកគ្រូដៃសាសិតសូមជំរាបលាម្ដាយណាជំរាបលាម្ដាយសូមជូនពរម្ដាយសុខភាពល្អរហូតសូមឲ្យមានអាយុវែងអញ្ចឹងជំរាបលាណាម្ដាយណាជំរាបលាជំរាបលាជំរាបលាបាទបាទបាទណាបងប្អូនអញ្ជើញមើលណាគាត់ដើរធម្មតាឡើងសិតតែកំពស់ណាធ្វើមិនដឹងបាទកាលហ្នឹងលោកយាយហ្នឹងឈ្មោះលោកយាយអីដែលខ្ញុំចាប់សរសៃជូនហ្នឹងយាយធូបហើយយាយធូបកាលហ្នឹងមិនវារហូតតាមកម្មចរាអូដួលនៅហ្នឹងអូអូហើយស្រាប់ដើរអត់រួចរហូតដល់ដល់ហើយឥឡូវគាត់អូគាត់ទៅនោះអត់ទេមិនចាប់អីទេកាលហ្នឹងគាត់ថាកុំតារឿងគាត់ប្របាក់ចុះវាលើភ្នំគាត់ថាឲ្យតាជាអញ្ចឹងគាត់ជូនដីខ្ញុំមកកន្លែងនៅបៃលិតហ្នឹងខ្ញុំថាយកទៅអីទៅលោកយាយឲ្យទុកទៅត្រូវមកផ្ដិតមីដៃផ្ដិតឲ្យខ្ញុំមកខ្ញុំថាមិនបាច់ទេទុកចុះទុកចុះលោកម្ចាស់ថ្លៃឲ្យចំណាស់នេះហើយទុកទៅដីលើភ្នំហ្នឹងអត់ទេ
โอ้ยยายเลนจะลงกุญแจไล่ยังสาธุสาธุมาอมบาตต่อจูนบนหาวอย่าหาวแต่อังยึงตลับตะเวงสาธุสาธุลูกเราหน้าใจตั้งปีนะเป็นเทพสามกาบันนำไปแก่เจ้าสุไซรูปอย่างไรก็ตามบนมันจะทอลเนียนเนียนวันมึงยังแทนในทรงจิตการบรรพชาคือมหาสิทธิ์กับเราหน้าในรองโกธาขณะเยาว์กับเราหน้าบันนำสมานโตสมนองปองปองนาสมานตะโบตะมีสาธุหล่อมาเกตาโบเทียนา